ជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះនាងខ្ញុំមកណែនាំបងប្អូនពីវិធីធ្វើសេចក្ដីចង្កាក់ញ៉ាំជាមួយនឹងជ្រូកគឺថាឆ្ងាញ់មែនតើបងប្អូនអញ្ចឹងចង់ដឹងថាគ្រឿងសមរបស់នាងខ្ញុំមានអ្វីខ្លះបងប្អូនទៅទស្សនាវីដេអូរបស់នាងខ្ញុំទាំងអស់គ្នាបងប្អូនជួយចុចវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like និងជួយ follow ហើយ share ឲ្យនាងខ្ញុំម្នាក់មួយផងណាចា៎អញ្ចឹងយើងចាប់ផ្ដើមទៅធ្វើសេចក្ដីចង្កាក់ទាំងអស់គ្នានាងខ្ញុំជ្រើសរើសយកខាច់ជොបឆ្អឹងបងប្អូន ចាអញ្ចឹងយើងចាប់ផ្ដើមយកសាច់របស់យើងនឹងទៅហាន់ទៅហើយបន្ទាប់មកយើងចាប់ផ្ដើមបុកគ្រឿងរបស់យើងសម្រាប់គ្រឿងនេះដែរនឹងខ្ញុំប្រើចំនួន2ស្លាបព្រាបាយហើយឡសិកររបស់នឹងខ្ញុំគឺបានហាន់រួចរាល់ហើយហើយសម្រាប់ចိတ်គោវិញនឹងខ្ញុំប្រើចំនួន400ក្រាមហើយគ្រឿងបុកវិញគឺចំនួន2ស្លាបព្រាបាយ សម្រាប់បងប្អូនចង់ធ្វើតិចឬក៏ច្រើនបងប្អូនអាចលៃលកតាមនឹងបានឥឡូវយើងចាប់ដើមយកសិកោអាំងរបស់យើងនឹងតលាយជាមួយនឹងគ្រឿងបុករបស់យើងតែម្ដងចា៎ឥឡូវយើងចាប់ដើមលាយគ្រឿងចំនួន2ស្លាបព្រាបាយហើយបន្ទាប់មកនឹងខ្ញុំប្រើស្កមួយភា3ស្លាបព្រាបាយហើយមួយភា4ស្លាបព្រាបាយបន្ទាប់មកនឹងខ្ញុំប្រើទឹកប្រេងខ្យងចំនួន1ស្លាបព្រាបាយ ហើយបន្តមកទៀតនឹងខ្ញុំប្រាគ្រឿងសាទេកន្លះសុភាយចាសម្រាប់គ្រឿងសាទេបើបងប្អូននៅបរតេអត់មានទេបងប្អូនអាចទៅមើលវិធីធ្វើគ្រឿងសាទេរបស់នឹងខ្ញុំបានតែបើបងប្អូននៅខ្មែរបងប្អូនអាចទិញគ្រឿងសាទេរុកម្ទេសឬក៏រុកឃ្លោកណាបងប្អូនបន្តមកយើងចាប់ផ្ដើមប្រព្រេងអូលីវចំនួន2ស្លាបព្រាបាយផងដែរ បន្តមកយើងចាប់ផ្ដើមចលលសាច់របស់យើងជាមួយនឹងគ្រឿងផ្សំនឹងឲ្យបានសប់ល្អយើងត្រូវចលវីឲ្យចូលបានសប់ល្អបងប្អូនមុននឹងយើងយកវាទៅដោតចង្កាយើងត្រូវផ្អាប់វាទុកប្រហែលជា1ម៉ោងឬក៏2ម៉ោងទៅកាន់តែឆ្ងាញ់ចា៎ឥឡូវសាច់ចង្ការបស់នឹងខ្ញុំគឺបានដោតរួចរាល់ហើយក្រោយពីនឹងខ្ញុំបានផ្អាប់វាទុក1ម៉ោងទៅ2ម៉ោងអញ្ចឹងណាដើម្បីឲ្យវាចូលជាតិបានល្អតើនឹងខ្ញុំយកវាមកដោតចង្កាចា៎ អញ្ចឹងឥឡូវនឹងខ្ញុំបានដោតរួចរាល់ហើយអញ្ចឹងយើងចាប់បណ្ដាំយកសៃកូអាំងរបស់យើងនឹងទៅរៀបអាំងតែម្ដងចាបងបងប្អូនបងកាត់ភ្លើងអាំងគឺរត់តែឆ្ងាញ់ចាតែនឹងខ្ញុំថ្ងៃនេះអត់បកាត់ភ្លើងអាំងទេចាឥឡូវនឹងខ្ញុំចាប់បណ្ដាំណែនាំបងប្អូនទៅមើលពីវិធីធ្វើជ្រក់ម្ដងចាសម្រាប់ជ្រក់នេះដែរនឹងខ្ញុំប្រើទៅសក់ចំនួន2ឆៃថាវមួយដុំធំហើយនឹងករត 4មើមទូចៗចាអត់សូវ thơm man នេះណាករត់នេះហបងប្អូនចាដោយសារតើនឹងខ្ញុំឃើញករត់នៅសុកខ្មែរគឺ thơm thơm មែនតែនហើយខ្ទឹមក៏ហ ோம் វិញនឹងខ្ញុំប្រើពីดុំចាចាឥឡូវយើងចាប់ផ្ដើមយកបម្លែរបស់យើងនឹងតាហានធ្វើជ្រក់ទាំងអស់គ្នាចាឥឡូវយើងចាប់ផ្ដើមហាន់ឆៃថៃជាចំណិតស្ដាំងស្ដាំង ហើយបន្តមកទៀតយើងហាន់ការ៉ុតជាចំណិតស្ដាំងស្ដាងដែរហើយមានអការតខ្លះយើងឈូសអញ្ចឹងណាបងប្អូនចា៎មានអហាន់ស្ដាងខ្លះឈូសខ្លះបន្តមកយើងហាន់ទៅសក់ជាចំណិតស្ដាំងស្ដាងដូចគ្នាហើយបន្តមកទៀតយើងចាប់ដ้ามហាន់ខ្ទឹមក្ហមជាចំណិតស្ដាំងស្ដាងដូចគ្នាចា៎ហើយបន្តមកទៀតយើងចាប់ដ้ามដាក់អំពិលជោលបន្តិច ប្របពីយើងដាក់អម្បលចូលបន្តិចហើយយើងប្រើស្កចំនួនមកសុភាយហើយទឹកខ្មេះបងប្អូនចាក់វាមកល្មមណាបងប្អូនបងប្អូនអាចជួយចិត្តជូរឬក៏ជូរល្មមបងប្អូនអាចលៃលោកតាមនឹងបានចាបងប្អូនអាចភ្លក់ទៅអាចបន្តែបន្តថយតាមចំណងចំណោចិត្តរបស់បងប្អូនបានចា ហើយយើងចាប់ដើមចង្វល់បញ្ចូលគ្នាឲ្យបានសពល្អទៅគឺរួចរាល់ជាការស្អាតគឺថាងាយងាយមែនតែនសម្រាប់ជ្រ وق មួយមុខនេះគឺយើងធ្វើភ្លាមញ៉ាំភ្លាមតែម្ដងសម្រាប់ជ្រ وق នេះបងប្អូនចាអត់ពិបាកទេសម្រាប់បន្លែនៅខាងសុកគេគឺយើងអត់មានចាំបាច់ច្របាច់អំបិលចោលអីទេគឺយើងធ្វើភ្លាមជ្រ وق ភ្លាមញ៉ាំភ្លាមតែម្ដងចាគឺវាអត់មានជាតិហាំងអីអ៊ីចឹងណា បងយើងជ <20 -tų> <avez> ្រក់ហើយយើងយកវាទៅទុកទូតកដើម្បីឲ្យជ្រក់របស់យើងរត់តែស្រួយឆ្ងាញ់ចាចាអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតចាបាយបាយ